សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីប្រាក់រៀលខ្មែរចំនួន 2 ក្នុងនោះម្ចាស់Facebook មួយនេះបានសរសេរបញ្ជាក់ថាសូមសរសើរលោកយាយដែលបានរក្សាប្រាក់បានយ៉ាងច្រើនហើយល្អល្អទៀនទុកឲ្យក្មេងៗជំនាន់ក្រោយបានស្គាល់ថាប្រាក់រៀលពីដើមវាយ៉ាងម៉េចកុំស្ដាយថ្មអីចែកគ្នាមើលផងក្រែងថាមិនបានដឹងចំណែកកាលពីពេលកន្លងទៅគេក៏ប្រទះឃើញក្នុង Facebook របស់ប្អូនស្រីម្នាក់មានឈ្មោះថា មារឌីរីហ្គិនបានបង្ហោះរូបលុយពីចំនួនដើមជាច្រើនដែលលោកយាយរបស់គាត់ខិតខំរក្សាទុកបានយ៉ាងច្រើនដែលធ្វើឲ្យមហាជនទូទៅមានការភ្ញាក់ផ្អើលនិងមានការសើចជាហូហែព្រោះមានអ្នកខ្លះមិនដែលបានឃើញរូបលុយបែបនេះសោះពីមុនមកជាពិសេសក្មេងៗជំនាន់ក្រោយតែម្ដងដោយនៅក្នុងនោះប្អូនស្រីម្នាក់នេះបានបញ្ជាក់ថាលោកយាយម៉ែចាស់ ខ្ញុំគាត់ខិតខំថែរក្សាប្រាក់រៀលខ្មែរមួយដុំនេះឆ្លងកាត់ចរន្តសម័យកាលនិងឧបសគ្គជាច្រើនដែលខ្ញុំគិតមិនដល់ថាគាត់អាចរក្សាទុកបានដោយរបៀបណានោះព្រោះកំឡុងពេលនោះគាត់ក៏បានឆ្លងកាត់សង្គ្រាមក្នុងសម័យខ្មែរក្រហមចៅសូមអរគុណលោកយាយខ្លាំងណាស់ដែលបានអភិរក្សប្រាក់រៀលខ្មែរមកដល់ពេលនេះ ឲ្យក្មេងៗជំនាន់ក្រោយៗដូចជារូបចៅបានស្គាល់ប្រាក់រៀលខ្មែរសម័យសង្គមរាជនិយមឆ្នាំ 1955 ប្រាក់រៀលខ្មែរសម័យសង្គមរាជនិយមឆ្នាំ 1956 ដល់ 72 ប្រាក់រៀលខ្មែរសម័យសង្គមរាជនិយមឆ្នាំ 1958 ដល់ 73 សម័យខ្មែរសាធារណរដ្ឋឆ្នាំ 1974 សម័យសាធារណរដ្ឋប្រជាមានិតកម្ពុជា 1979 សម័យសាធារណរដ្ឋប្រជាមានិតកម្ពុជា 1987 ចែករំលែងសម្រាប់ក្មេងជំនាន់ក្រោយដែលមិនធ្លាប់បានឃើញផងចាមិនសរសើរមិនបានលោកយាយម្នាក់ខិតខំសន្សំប្រាក់រៀលខ្មែរតាំងពីជំនាន់ដើមគឺជាច្រើនសម័យកាលមកហើយបងប្អូន ហើយក៏មានអាយុកាលយូរណាស់មកហើយលោកយាយក៏បានសន្សំដើម្បីទុកឲ្យកូនចៅជំនាន់ក្រោយបានឃើញក៏ដូចជាស្គាល់នៅប្រាក់រៀលខ្មែរយើងថាតើចំនួនមុនវាមានរូបរាងបែបម៉េចសរសេរបែបម៉េចនោះយើងឃើញថាពិតជាប្លែកមែនទែនហើយក៏ស្អាតស្អាតទៀតបងប្អូននាងខ្ញុំក៏មិនដែលឃើញប្រាក់រៀលខ្មែរតាំងពីជំនាន់ដើមដែរបងប្អូននេះគឺជាលើកទី1ហើយពិតជារំភើបចិត្តមែនទែន ដូច្នេះសូមបងប្អូនជួយแชร์ទាំងអស់គ្នាដើម្បីជួយគ្រប់គ្រងប្រាក់រៀលខ្មែរយើងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា